ខ្ញុំឈ្មោះឆៃប៊ុនថាខ្ញុំបង្រៀនផ្នែក network និងស្កូលាយក្នុងពេញអន្តរជាតិផ្នែក network នេះយើងដឹងហើយថាជាប្រព័ន្ធមួយដែលយើងអាចប្រើប្រាស់ជា network ជា printer ដូចជា computer connect ចូលគ្នាបង្កើតបានជា network ជាឧទាហរណ៍ជាក់ស្ដែងមានដូចជា internet យើងឃើញថាយើងអាចប្រើប្រាស់ internet សព្វថ្ងៃនេះបានដោយសារមានប្រព័ន្ធ network បើសិនជាគ្មានប្រព័ន្ធ network យើងក៏មិនអាចមានប្រព័ន្ធ internet អញ្ចឹងបើសិនជាគ្មានប្រព័ន្ធ internet គ្មាន communication long distance ទេនៅក្នុងនោះដែរខ្ញុំក៏អាចលើកជាឧទាហរណ៍ខ្លះៗអំពីប្រូតូកូលបើគ្មានប្រូតូកូលក៏គ្មាននេតវើកអញ្ចឹងក្នុងនោះខ្ញុំលើកជាឧទាហរណ៍មួយក្នុងចំណោមប្រូតូកូលជាច្រើនមានដូចជា routing protocol បើគ្មាន routing protocol យើងក៏មិនអាចមាន internet បានដែរក្នុងពេលនោះខ្ញុំក៏នឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបកសែ នឹងអំពីស្គាល់អំពីឧបករណ៍ network ដូចជាដាក់កប់ network និងយកកប់ខ្សែ network ទាំងម៉េចស្វិចវាមានរឿងដូចម្ដេចរ៉ូទ័រមានរឿងដូចម្ដេចក្នុងនោះផងដែរខ្ញុំក៏នឹងបង្ហាញអំពី structure មួយចំនួននៅក្នុងបន្ទុក server តើគេតខ្សែយ៉ាងម៉េចគេតពីឧបករណ៍មួយទៅឧបករណ៍មួយយ៉ាងម៉េចនេះជាសឺវើដែលភ្ជាប់ទៅកាន់ switch ហើយ switch ភ្ជាប់ទៅកាន់ router ភ្ជាប់ទៅកាន់ក្រុមហ៊ុន internet អញ្ចឹងនៅក្នុងអូហ្វិសរបស់គេគេអាចប្រើប្រាស់អ៊ីនធឺណិតបានដោយសារមានឧបករណ៍ទាំងនេះហើយ switch មានផតច្រើនលីងទៅកាន់បន្ទប់មួយៗលីងទៅកាន់ department មួយដើម្បីឲ្យ department ទាំងនោះអាចប្រើប្រាស់អ៊ីនធឺណិតបានអញ្ចឹងទាំងនេះគេហៅថាបន្ទប់ server ដែលមានជា structure network ជាឧបករណ៍ network ជាខ្សែ ជាខ្សែ fiber optic ដែលយើងយកមកប្រើប្រាស់អាចជាមានជាខ្សែ fiber optic ជាដើមដែលយើងយកមកប្រើប្រាស់អញ្ចឹងអានេះគឺជាប្រព័ន្ធ network